ជំរាបសួរបងប្អូនទាំងអស់គ្នាតើថ្ងៃនេះខ្ញុំចែករំលែកពីវិធីសាស្ត្រក្នុងការធ្វើជ្រក់ត្រសក់បងប្អូននឹងហើយយើងដាក់ស្ករប្រហែលជា2ស្លាបព្រា2វែកមកហើយយើងដាក់ទឹកបន្តិចដើម្បីកូរវាឲ្យរលាយចឹងណាចាហ្នឹងហើយយើងធ្វើមិនឲ្យវារលាយសិនទៅហើយត្រសក់យើងហ្នឹងគឺយើងលាងឲ្យស្អាតហើយយើងធ្វើមកជូតវាឲ្យស្រស់ទឹកបងប្អូននឹងហើយកុំឲ្យវាមានសើមយើងជូតវាឲ្យស្រស់ហើយស្កររបស់យើងហ្នឹងគឺយើងដោយសារតែខ្ញុំអត់មានស្ករត្នោតអញ្ចឹងខ្ញុំយកស្ករក្រហមយើងនឹងដាក់ទឹកធ្វើមកឲ្យវារលាយទៅហើយយើងកូរវាឲ្យវារៀងឡើងក្រហមតិចចឹងទៅយើងចាក់ទឹកចូលទៅចាយើងចាក់ទឹកហ្នឹងយើងចាក់មកល្មមមើលតែត្រសក់យើងប៉ុណ្ណាចឹងណានឹងហើយពេលយើងចាក់ហើយយើងត្រូវកូរវាជាមួយនឹងទឹកហ្នឹងជាមួយនឹងស្ករហ្នឹងឲ្យវារលាយចូលគ្នាទាំងអស់ចឹងទៅយើងឲ្យកុំឲ្យវាមាននៅដុំចឹងណាចាហ្នឹងហើយបន្ទាប់ពីវារលាយអញ្ចឹងមកគឺយើងដាក់ថែមអំបិលមកគឺយើងដាក់អំបិលហ្នឹងគឺយើងដាក់ប្រហែលជាមួយលឹកព្រៃអីដែរបងប្អូនថាហើយយើងមករៀងមួយវែកដែររៀងច្រើនដែរធ្វើមកយើងដាក់ហើយយើងកូរវារលាយហើយយើងភ្លក់អញ្ចឹងណានឹងហើយត្រសក់យើងហ្នឹងយើងរៀបចូលក្រឡកែវយើងមកដែលថ្មចាកំណាក់ចោពីព្រោះទឹកយើងហ្នឹងយើងត្រូវដាំវាឲ្យពុះក្តៅហើយយើងយកអាទឹកដែលយើងដាំហ្នឹងធ្វើម៉េចឲ្យវាពុះហើយយើងយកទៅចាក់នៅក្នុងត្រសក់របស់យើងដែលបានរៀបនៅក្នុងក្រឡហ្នឹងចាយើងចាក់វាទាំងពុះតែម្ដងបងប្អូនចំណុចហ្នឹងគឺយើងអត់ទុកឲ្យវាត្រជាក់ទេដើម្បីឲ្យត្រសក់របស់យើងហ្នឹងវាកាន់តែស្រួយឆ្ងាញ់នឹងហើយដល់ពេលបន្តមកទៀតនេះគឺខ្ញុំដាក់ត្រសក់ទឹកវិញចូលហើយតទៅបន្តិចទៅវានឹងស្វិតចូលគ្នារៀងសក់ទៅបន្តិចហើយវាអត់ទៅរៀងឲ្យយើងនៅលើកោបដែរវាចូលក្នុងទឹកបន្តិចទៅវារៀងស្ពតធ្លាក់ក្នុងទឹកអស់ហើយនេះយើងបាន2-3ថ្ងៃបងប្អូន2-3ថ្ងៃហើយយើងអាចញ៉ាំបានហើយអរគុណបងប្អូនដែលទស្សនាជំរាបលាបាយបាយ